មិនទៅក្នុងចិន្តាតាមបៃឲ្យទីមានផលាព្រោះចិត្តជ្រះថ្លាអង្សងសៃមានសិលជាស្ពានជាខ្នងថ្ងៃនេះឲ្យដល់សុគាល័យបរិស័ទគូលោកលៃគ្មានខ្មៃប្រណិប័តណាយបើបុនទីជាជុំឆ្លងបន់បានសម្បត្តិប្រាំបន់ផងទៀតផងតាមចំណាំតបស្នងដល់អ្នកងើប្រាំប្រការបំនួយសម្បោពួកញាតបំពីក្លៀងក្លៀតគ្មានរោគពីទីបីសម្បោត្រពោហីទីបួនប្រាជ្ញាយរហង្សណាំងទីប្រាំរុករីស្រងសាភីសម្បល់ស្រស់ស្អាតគ្មានអន់អាក់សំរូបសំរៀងសែនល្អល្អអង្គអត់លឹងអត់ខ្វះណាយត្រង់ណាឡើយលោកតាទីបញ្ចប់ជីវិតខ្សៃមិនធ្លាក់អបាយស
nung la ơi squa tae sa ba ai kai la hai la hai hai ning neang ai cho bom pen som anamotani som anamotani bon som anamotani maha kosal ratanati yasa vartani nam pancha som lekaban chali kra thvani kubana sikha chupo chupani kitrai dot ដល់ជាតិរបស់ពពពោះវិសិទ្ធិសារដល់តាមដែលលោកសូមប្រកាន់គុណមាសិកាព្រះបរមសារីរិទ្ធិដែលជាចំណែកនៃពរតាមបបអង្គតាមគំនិតជាសការបូជាដល់ជាតិគ្រប់ជ្រុងជ្រោយការនិងមួយលើទៀតសូមប្រកាន់គុណមាសិកាគណៈគុណចក្រុមានសក្តោពីពងនិងគណៈគុណចក្រុចន្ទជោតតាមសុភាពដែលកើតតែនិមន្តរដ្ឋពីសម្ដែងដើម្បីចូលរួមកម្មវិធីបុណ្យនេះនិងសូមថ្វាយគុំមកការគណៈគុណចក្រូដែលជាពុទ្ធបរិស័ទអង្គបានស្គាល់ហើយគឺគណៈគុណចក្រូទាំងពីរព្រះអង្គដែលមានបទិដ្ឋានាមបទិដ្ឋានៈលបីណាជាទីជាខ្លាំងទៅយ៉ាងត្រៃលែងនិងសូមចរន្តពោជាញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយចូលរួមកម្មវិធីបុណ្យកាន់ប្រាក់សាមគ្គីដើម្បីជួយដល់មន្ទីរពេទ្យពុកណាកូស៊ីមរៀតនិងសមណសិទ្ធណែដែលបាននៅកំពុងតែប្រព្រឹត្តទៅដោយមានការរៀបចំឡើងដោយសមាគមសាជីវកម្មសង្គមកិច្ចនិងអភិរក្សវប្បធម៌ខ្មែរនៃរដ្ឋនុសាវែលដែលមានលោកប្រធានគឺលោកសុកលីចន្ទថានិងគណៈកម្មការរុណកម្មការលោកអាចារ្យទាំងអស់ប្រចាំវត្តធម្មសាមគ្គីទីក្រុងស៊ីដនីនេះណាហើយញាតិញោមពុទ្ធបរិស័ទដែលបានជួយចូលរួមបានចាប់មគ្គផលហើយក៏បានសម្ដែងនៃបដិសង្ខារៈគោរពចំពោះតាគុណចាស់គ្រូអសៀងហើយនៅតាគុណចាស់គ្រូចន្ទសុជនដែលជាធម្មវាគ្មិនដ៏ល្បីល្បាញចន្ទិក៏បានធ្វើនៃសក្ការៈគោរពបូជាចំពោះតាគុណចាស់គ្រូផងហើយតាគុណចាស់គ្រូមានឧបការៈដល់ព្រះសង្ឃឬក៏ដល់ខ្មែរដល់ក្មេងក្មេងនិងដល់វប្បធម៌អរិយធម៌ដល់ជាតិដល់សាសនាយ៉ាងច្រើនជាពិសេសស្រុកខ្មែរយើងព្រោះជាការគ្រប់គ្រងនៅបាវចនាជាតិជាតិសាសនាព្រះមហាក្សត្រណាដូច្នេះថ្ងៃនេះសម្រាប់ពេលវេលាក៏ដំដំក៏វិសិទ្ធពពុះនេះគឺគណៈគុណចាស់គឺមានសក្តានុពលមានត្រ
បីប្រកេនហើយកម្មវិធីសម្ដែងពុទ្ធោនេះសម្រាប់គណៈគ្រូចាស់គ្រូទាំងពីរព្រះអង្គលីលោកយ៉ាងណាតាមអធិស្ឋានណាគោលញោមជើញមកហ្នឹងស្របស្ដាប់តាម YouTube ឬក៏តាមប្រព័ន្ធsocial media ច្រើនហើយធ្លាប់ឃើញតាមប្រព័ន្ធហ្នឹងប៉ុន្តែមិនដែលបានឃើញផ្ទាល់ញោមបានឃើញផ្ទាល់អញ្ចឹងទៅអានេះថាបច្ចៈចំពោះមុខហ្នឹងប៉ុណ្ណាណាបច្ចៈចំពោះមុខអញ្ចឹងទៅញោមនឹកឃើញថាមានសំណាងបងមានសំណាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងកិរិយាបានឃើញបានជួបនៅសមណៈទាំងឡាយនេះជាមង្គលដ៏អត្តមបានឃើញទៅញោមកើតបុណ្យភ្លាមកើតបុណ្យទៅមានសទ្ធាបានបូជានៅបច្ច័យ4អីចឹងទៅសម្រាប់ជាបុណ្យរបស់ញាតិញោមពុទ្ធបរិស័ទបន្តទៅទៀតណាអញ្ចឹងសូមអរគុណពីបុណ្យកណ្ដាលគុំចាស់គ្រូទាំងពីរព្រះអង្គតាមអធិស្ឋានតន្តទៅសូមញោមស្ដាប់នៅពុទ្ធោដល់ជីវិតគ្រប់ជាថ្លាសូមអនុមោទនីជាកិច្ចចាប់ដើមខ្ញុំប្រកាសសូមឱកាសពីព្រះធេរៈគ្រប់អង្គជាពិសេសគឺអង្គគ្រូចៅប្រការវត្តធម្មសាមគ្គីនមោតស្សភិគ្ខវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគ្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិគ្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈទូប្រពង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណម្យកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមិនលើខ្ញុំកណ្ដាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូសីលសង្វរោលោកផាលីព្រះអង្គគ្រូចាតកាវត្តធម្មសាមគ្គីបង្គំព្រះអង្គគ្រូញាណសារណោខើបបូថ្វាយបង្គំព្រះអង្គគ្រូចន្ទចូតតោលឿមសុភាពនិងសូមថ្វាយបង្គំព្រះអង្គគ្រូធម្មសេនាហសៀងហៃធ្វើសេចក្តីរាប់អានចំពោះលោកចាស់តាអនុជាតបុត្រដែលបានគង់ជាតបតីក្នុងកិច្ចសម្ដែងពធទេសនានេះអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមទាំងអស់គ្នាញោមអាចារ្យគណៈកម្មការរួមទាំងសហគមន៍បានជួបជុំគ្នារៀបចំពិធីបុណ្យការប្រាក់សាមគ្គីដើម្បីជួយដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបហើយនិងសមណសិស្សខ្ញុំប្រកាសអាត្មាភាពសូមត្រេកអរជ្រះថ្លាអនុមោទនីចំពោះបុណ្យកុសលថ្ងៃនេះថ្ងៃ7កើតខែផល្គុនឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទីថ្ងៃនេះ
ី16ខែមីនាឆ្នាំ2024នៅវត្តធម្មសាមគ្គីនៅក្នុងប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីហើយនៅក្នុងលើកនេះអាត្មាបាននិមន្តមកវត្តធម្មសាមគ្គីនឹងលើកទី2ហើយញាតិញោមហើយលើកមុនក៏បានមករួមដំណើរជាមួយព្រះគ្រូហាក់សិង្ហៃដែរ2018មកប្រជុំសហគមន៍ប្រសងខ្មែរហើយក៏បានមកសម្រាប់នៅវត្តយើងនេះហើយមកលើកនេះតាមរយៈមូលនិធិសង្គ្រោះកុមារកម្ពុជាអូស្ត្រាលីបានរដ្ឋនីមកជាធម្មទានដែលឲ្យតាមតំបន់ដែលខ្មែររស់នៅហើយញាតិញោមបានស្គាល់ហើយព្រះអង្គគ្រូហាក់សៀងហៃនៅចិត្តអាត្មានេះបើញោមខ្លះគាត់លោកមកពីខ្មែរទេមិនមកពីស្រុកចិនទេខ្ញុំណាឬសៀងហៃសៀងហៃស្មានមកពីចិនអត់ទេតាមពិតមកខ្មែរកម្ពុជារបស់យើងនេះហើយញោមខ្មែរយើងមកពីខ្មែរយូរគាត់អត់ដោយថាគាត់មិនសូវបាននិយាយភាសាខ្មែរនិយាយដែរប៉ុន្តែយូរយូរបាននិយាយដល់ពេលឃើញលោកបាក់អឺដឹងថាថាម៉េចគាត់សប្បាយចិត្តអូកណាឃើញទីគុណទៅតាម Facebook ថ្ងៃនេះឃើញទាំងរស់ហ្មងណាឃើញបងគ្រូហាក់សេងហើយទាំងរស់តាមពិតគាត់ចង់និយាយថាឃើញផ្ទាល់ជួបផ្ទាល់ណាតែគាត់អត់ចេះនិយាយថាឃើញទាំងរស់ឥឡូវញោមឃើញណាឃើញទាំងរស់ដែរណាសម្រាប់ថ្មថ្ងៃនេះព្រះអង្គគ្រូទាំង3អង្គព្រះមហាថេរៈលោកបានផ្ដល់ឱកាសហើយថ្មភាពនេះក៏ទទួលការរាប់អានពីព្រះអង្គគ្រូលោកតែងផ្ដល់ទីកន្លែងដល់វ័យៗគ្រប់យ៉ាងដែលបាននិមន្តមកកាន់ទីក្រុងស៊ីដនីហើយតែងតែមកស្នាក់អាស្រ័យនៅទីនេះហើយញាតិញោមនៅវត្តយើងនេះក៏តែងគាំទ្រសកម្មភាពស្មារតីទាំងពីរអង្គក្នុងកិច្ចការសង្គមហើយសម្រាប់អាត្មានឹងក៏ព្រះអង្គគ្រូខឿបបូនិងពុទ្ធបរិស័ទម្ចាស់កឋិនរួមទាំងព្រះអង្គគ្រូចៅតកាបានយួរកឋិននឹងទៅវត្តប្រាសាទស្រះកដាខ្ចាស់នឹងឆ្នាំមុនដូចជាមុនណា21ណាខ្ញុំអឺ19ណា2019ជួយបង្ហើយព្រះវិហារអបោស្ថាគាបានរួចរាល់ជាស្ថាពរហើយបានបញ្ចុះខន្ធសីមានឹងរយៈពេល1ខែពេញតែម្ដងកាលពីខែ4ដល់ជិតខួប1ឆ្នាំហើយហើយពុទ្ធបរិស័ទក៏បានជើញទៅយ៉ាងច្រើនពីក្នុងប្រទេសនិងក្រៅប្រទេសហើយមួយថ្ងៃនឹងគឺពេញដោយមនុស្សជ្រះថ្លាក្នុងកិច្ចការបុណ្យទាននៅទីនោះ
ចឹងអាត្មាក៏សូមប្រមូលបុណ្យដែលញាតិញោមម្ចាស់សទ្ធាគ្រប់រូបបានជួយកន្លងមកមិនបានទៅធ្វើពិធីឆ្លងក្តីបានជើញទៅក្តីសូមបានសម្រេចបុណ្យស្មើស្មើគ្នានិងសូមបានរួចផុតចាកទុក្ខកុំបីឃ្លៀងឃ្លាតឡើយនៅពេលដ៏ខ្លីខាងមុខនេះកុំបីអខានពោសូមអនុមោទនាលើងាកមកកម្មវិធីយើងវិញអង្គគ្រូហាក់សង្ហាជាមើលមុខលើតាជួបទាំងរស់ចង់ភ័យមិនដឹងនឹងហើយអាត្មាសូមជម្រាបញាតិញោមដែរទីពេទ្យកុមារអង្គរនេះគឺជាមន្ទីរពេទ្យមួយក្នុងចំណោមមន្ទីរពេទ្យដែលអត់គិតលុយពីអ្នកជំងឺមាន2ដែលអាត្មាដឹងគឺមន្ទីរពេទ្យកន្ធបុប្ផាមួយមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនេះមួយបងហើយអាត្មាភាពទាំង2អង្គហ្នឹងមូលហេតុដែលគេនិមន្តមកហ្នឹងដោយសារតែងតែចូលរួមកម្មវិធីមន្ទីរពេទ្យហ្នឹងច្រើនឆ្នាំមកហើយបងជាអ្នកសំដែងធัวផងជាម្ចាស់បុណ្យការប្រាក់នឹងតាំងពីនៅស្រុកខ្មែរឥឡូវដល់ពេលមកដល់ប្រទេសអូស្ត្រាលីហ្នឹងក៏គេនឹកឃើញឲ្យមកជួយទេសទៀតហ្នឹងហើយជួយទេសបុណ្យការប្រាក់នឹងទៀតកាលពីរដូវកាន់បិណ្ឌហ្នឹងទៅដល់ប្រទេសកូរ៉េ4ថ្ងៃទៅរឿងទីពេទ្យនឹងដែរផងទៅជួបពលករខ្មែរចឹងប្រមូលថវិកាចូលមន្ទីរពេទ្យឥឡូវមកដល់ប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីនេះក៏អាត្មាសប្បាយចិត្តញាតិញោមដែលមានវត្តខ្មែរមានប្រសង់ខ្មែរហើយមានអីចាស់ចាស់ក៏សល់ច្រើនហ្នឹងហើយបងកាលមកលើកមុនក៏ដូចជាដូចមិនសូវឃើញបាត់ពីណាផងនៅរស់ទាំងអស់ហើយមកដូចជា2018ចូល6ឆ្នាំហើយនឹង2024បាននិមន្តមកម្ដងទៀតហើយដែលអាត្មាចង់រំលឹកកន្លែងនេះឲ្យញាតិញោមដឹងថាសង្ខារធម៌មិនទៀងទេនឹងដែលទៀងនោះគឺសៀងទៀងរត់ព្រឹកបងនៅវត្តអាត្មាហើយអ្វីដែលអាត្មាចង់ឲ្យញាតិញោមបានដឹងថាមន្ទីរពេទ្យកុមារអង្គរនេះស្ថាបនិករបស់មន្ទីរពេទ្យគឺមិនមែនជាជនជាតិខ្មែរទេញាតិញោមដឹងណាមានញាតិញោមណាដឹងជនជាតិអីគឺជនជាតិជប៉ុនហ្នឹងហើយគាត់ដូចឈ្មោះ Kenro Isu ណា Kenro Isu ហ្នឹងគាត់ជាអ្នកថតរូបម្នាក់ដ៏ជំនាញជើញមកផ្ដិតយករូបភាពនៅប្រទេសកម្ពុជានាទសវត្សរ៍90បងប៉ុន្តែជាផ្លូវការមន្ទីរពេទ្យកើតនៅឆ្នាំ1999បងដែលនៅពេលនោះវាជាបណ្ឌិតមានតែ3នាក់ទេហើយកលានុបដ្ឋាកមាន10នាក់ហើយក្រេមានតែ1នឹងចាប់ដើមរហូតដល់ថ្ងៃនេះជាង20ឆ្នាំហើយគឺមន្ទីរពេទ្យនេះ
នៅតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជួយដល់កុមារនៅកម្ពុជាមានន័យថាសង្គ្រោះកុមារនៅកម្ពុជាញាតិញោមដឹងហើយថាប្រទេសកម្ពុជាយើងក្រោយរបបប៉ុលពតគឺយើងមានសង្គ្រាមស៊ីវិលមានន័យថាខ្មែរនៅបាញ់គ្នានៅឡើយរវាងខ្មែរនិងខ្មែរហើយក្នុងទសវត្សរ៍90ហ្នឹងគឺកុមារស្លាប់ច្រើនណាស់ញោមដោយសាររោគផងដោយសារក្របកំភ្លើងផងជន់មីនផងហើយក្នុងនោះឆ្នាំ95ក៏សម្បីតែគ្រួសារអាត្មាហ្នឹងបងប្រុសហ្នឹងជន់មីនដែរជន់មីនកុមារណាបងនៅពេលនោះផ្ទុះមីនខ្វិលគោដាច់ជើងទាំងពីរបងពីការដល់សពថ្ងៃនេះជាយើងឃើញថាមិនមែនតែគូសាអាត្មាទេគឺថានៅប្រទេសកម្ពុជាហ្នឹងគឺមានបញ្ហាច្រើនតាក់ទងទៅនឹងជួកាក្មេងៗយកក្របមកដំលេងក៏មានតែញាតិញោមដល់សបូក្របពេកហ៎ក្របក្ភ្លើងជួកាមីនបើយកមកស្មានថារបស់លេងយកមកដំតែផ្ទុះសពថ្ងៃហ្នឹងនៅភៀកពីយប់នៃព្រះរាជាណាចក្រកម្ពុជាដូចឧត្តមមានជ័យតែមានជ័យអីនៅតំបន់ខ្លះមិនទាន់ដោះមីនហើយទាំងស្រុងទេហើយឆ្នាំមុននេះគេមកដោះនៅលើទំនប់នៅក្បែរវត្តអាត្មានៅទៅតែដោះហើយដែរអញ្ចឹងឃើញថាមូលហេតុដែលជនជាតិជប៉ុនគាត់ចាប់អារម្មណ៍លើកុមារនៅកម្ពុជានឹងដោយសារឃើញកុមារស្លាប់ច្រើនពេកស្លាប់ហើយក៏បង្កើតជាមន្ទីរពេទ្យរហូតដល់ឥឡូវនេះគាត់ក៏ចាស់ណាស់ទៅហើយខ្ញុំណាគាត់ចាស់ហើយហើយអ្វីដែលខ្មែរដែលថ្មចង់សរសើរខ្មែរគឺតែខ្មែរយើងអាចធ្វើជាម្ចាស់ផ្ទះបានខ្លួនឯងសប្តាហ៍ថ្ងៃនេះគឺយើងបានចំណូលពីក្រៅប្រទេសផងហើយមួយផ្នែកទៀតបានពីជនជាតិខ្លួនឯងគឺក្នុងប្រទេសខ្លួនឯងផងហើយជនជាតិខ្លួនឯងនៅឯក្រៅប្រទេសនឹងផងចិត្តជួយហោហែមកអញ្ចឹងនេះគឺវ័យទៅអាចចង់ជម្រាបញាតិញោមឲ្យដឹងថាកម្មវិធីរបស់យើងនេះគឺផ្ដោតលើមន្ទីរពេទ្យរីឯអាចពីរអង្គនេះតាមដំណើរទេញាតិញោមក៏ចូលរួមត្រួតត្រងក្នុងកម្មវិធីនឹងយ៉ាងណាយ៉ាងណានៅលើគណៈកម្មការគាត់ចាត់ចែងនឹងតែផ្ដោតសំខាន់មន្ទីរពេទ្យបាទទីពេទ្យហើយបើនិយាយពីការទទួលខុសត្រូវគឺមានដូចគ្នាប្រម៉ូតលោកតិចទៅព្រោះហ្នឹងហើយលោកគូហាក់សង្ហើយនេះទៀតខ្ញុំដឹងហើយគឺលោកជួយដល់មេញក្មេងរៀនសូត្រនៅមណ្ឌលពោអកញាតិញោមប្រែចេញពោអកសោកកាន់ហ្នឹងណាមិនពោកកទេពោនឹងគឺពុទ្ធសាសនាអនឹងអប់រំកនឹងដើម្បីកម្ពុជាពុទ្ធសាសនាអប់រំដើម្បីកម្ពុជាហ្នឹងហើយបានជួយកិច្ចការច្រើនហ្នឹងហើយអាត្មាណេះវត្តអីញោមធ្លាប់ទៅញោមវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បច្ចុប្បន្នប្រសង259អង្គសាមណេរតូចៗហ្នឹងហើយ
ាប់វត្តហ្នឹងព្រះអង្គគ្រូខើបោបានតែឃើញហ្នឹងគឺមានមណ្ឌលកុមារកំព្រាមួយទៀតគឺទាំងស្រីទាំងប្រុសហ្នឹងនៅមានម៉ែដោះអីត្រឹមត្រូវយើងចិញ្ចឹមបច្ចុប្បន្ននេះ133នាក់ហ្នឹងហើយហើយមានការសិក្សារៀនសូត្រទាំងសាលារដ្ឋហើយនិងសាលាវត្តហើយសាលាវត្តហ្នឹងគឺយកឡើងបញ្ជូនលោកទៅបរៀនបរៀនធម៌ឥឡូវហ្នឹងគាត់ចេះធម៌ច្រើនហើយបើធម៌នមស្ការព្រះរតនត្រ័យអីគាត់ចាំច្រើនហើយរៀនក្នុងមណ្ឌលផងហើយក្រៅមណ្ឌលផងអញ្ចឹងនេះគឺជាកិច្ចការដែលអាត្មាទាំង២អង្គបានធ្វើហើយអាត្មាចង់រដ្ឋនីព្រះអង្គគ្រូហៈសិង្ហៃដើម្បីសម្ដែងធម៌មុនហើយបន្តមកទៀតអាត្មានឹងបន្តពីលោកទៅវិញគាត់នឹងណែនាំខ្លួនទៅប៉ុណ្ណឹងសិនណាញោមហើយសូមញាតិញោមតាំងចិត្តត្រេកអរជ្រះថ្លាហើយសាធុឲ្យខ្លាំងខ្លាំង៣ដងទាំងអស់គ្នាសូមអនុមោទនាមិញខ្លាំងហ៎ញោមតាមកន្លែងផ្សេងផ្សេងតែនេះលោកសុំឲ្យម្ដងទៀតអីចឹងតែមិនដល់ឃើញម្ដងទៀតផងទៀតយក3ដងរមោបដូចខ្លាំងល្មមប៉ុណ្ណឹងហើយមើលទៅអត់មានសុំញាតញោមថាម្ដងទៀតអត់សូវលឺស្ដាយបើលោកណមធរតនតយសាសូមចាត់ថ្លែងគុំបោះចំបីនៃប្រតនត្រ័យដោយសេចក្តីគ្រោះសេចក្តីជ្រះថ្លាសូមចាត់ថ្លែងគុំបោះព្រះមហាថៃគ្រប់អង្គបងគ្រូចតិកាអង្គគ្រូយានសារណៅអង្គគ្រូចន្ទៈជូតតោហើយអង្គគ្រូវត្តខ្ចាស់និងកូនចាស់ព្រះអង្គអនុចិត្តបុត្រព្រោះហើយសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ញាតិញោមពររៀងរូបភើមទីសុខចិត្តទីណាស់ញាតិញោមថ្ងៃនេះគឺថាបានជួបញាតិញោមកូនចាស់គ្រប់ព្រះអង្គគ្រប់គ្នាដោយនៅច្រើនព្រោះមិនទាន់បាត់តណាអស់ទេនៅគ្រប់គ្នាណាជួបកូនចាស់បង្អាប់ថ្មរហូតនឹងយ៉ាងម៉េចញោមអញ្ញាញោមថាអញ្ចឹងមែនឬមិនបងអត់ថាអញ្ចឹងទេជួបទាំងរស់តាមពិតត្រូវទៅពេលហ្នឹងមិនខុសអីទេមិនតន់ស្គាត់អីណាញោមណាញោមត្រូវហើយជួបទាំងរស់នឹងមិនអីទេបើដឹងក្នុងម្ដងលោកដឹងចង់បានន័យថាម៉េចពួកពេលខ្លះជួបពេលខ្លះជួបទាំងរស់ណាញោមជួបអាចពេលដែលស្គាត់អីចឹងទៅសំណាងហើយយើងជួបគ្នាទាំងរស់អីចឹងណាញោមហេយេមែនព្រោះឥឡូវពីមុនថ្មចេះគិតថាអីកូនចាស់ហៅឬថាញាតញោមអីថាជួបទាំងរស់វាដូចបិទតាប៉ុន្តែលោកដូចសំអីហ៎ញោមអូច្រើនក្រេហើយលោកថាចឹងរហូតហើយដល់ពិចារណាតាមធัวទៅអូមែនណោះហ្នឹងហើយយើងជួបគ្នាទាំងរស់នៅមានជីវិតដូចគ្នាហើយមែនទេតើទាំងអាត្មាទាំងញាតិញោមប្រុសស្រីគ្រប់គ្នាអីទាំងអស់នេះមានបុណ្យច្រើនយើងឆ្លងកាត់សម័យកូវីដបានដោយជោគជ័យទាំងអស់គ្នាមិនចឹងណាញោមហ្នឹងហើយមានបុណ្យច្រើនហើយណាញោមបើមិនចឹងទេប្រហែលជាបាត់
្នាខ្លះអីហើយมันបានជួបទាំងរស់ទេមើលទៅនោះអាចបាត់ញាតិញោមនៅវត្តយើងអីមានបាត់ខ្លះអីទេញោមឬមិនដែរបាត់ខ្លះដែរហ្នឹងហើយបាត់ខ្លះហើយមែនតែនទៅអត់ទោះជាអត់កូវីដក៏វាគង់ថាទៅចឹងហ្នឹងហើយចឹងអ្វីដែលសំខាន់យើងបានឱកាសនៅទាំងអស់គ្នាហើយបានបំពេញបន់បំពេញទៀនតទៅមកទៀតអឺដំណើររបស់ខ្ញុំគណៈអាត្មាភិយទាំងពីរព្រះអង្គនេះដោយគុណចាស់ព្រះអង្គគ្រូវត្តខ្យះបានចម្រើនពូដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាហើយទាំងអស់ហើយគឺដំណើរធម្មទានណាបាទយើងនេះក៏បានជួយរហូតមកដែរណាញាតិញោមឃើញប៉ុនប៉ុនរាល់ឆ្នាំដែរទេឬក៏ដូចឆ្នាំមុនក៏ឃើញប្រពៃពិធីប៉ុនការប្រាក់សាមគ្គីនឹងផងដែរអញ្ចឹងអាត្មាភាពចង់ចម្រើនពូតកតងតនឹងក្រុមសាវធម៌បន្តិចឃើញវត្តយើងឈ្មោះពិរោះណាញាតិញោមវត្តយើងវត្តយើងនេះឈ្មោះអីញាតិញោមវត្តធម្មសាមគ្គីធម្មសាមគ្គីហើយដល់ពេលបន់ការប្រាក់ប្រាក់សាមគ្គីដែរព្រោះអ្វីដែលអាត្មាចង់ចម្រើនពូតេតូននឹងពាក្យថាសាមគ្គីណាសាមគ្គីនឹងល្អទេញាតិញោមសាមគ្គីនឹងល្អណាស់ញាតិញោមសាមគ្គីនេះសាមគ្គីជាពាក្យបាលីព្រោះបានន័យថាការរួបរមគ្នាការដែលយើងស្រុះស្រួលគ្នាធ្វើការងារជាក្រុមជាពួកមិនមែនលក្ខណៈបុគ្គលទេរួមគ្នានឹងហើយធម្មសាមគ្គីនេះអត្តន័យល្អណាស់ញាតិញោមគឺសាមគ្គីដោយធម៌ហ្នឹងហើយហើយបើយើងមិនមានការសាមគ្គីគ្នាទេយ៉ាងម៉េចទៅញាតិញោមមិនមានការរីកចម្រើនទៅទេសម្បីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកនៅពុទ្ធគាថាពុទ្ធវចនៈថាសុខាសង្ខៈសសាមគ្គីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកខ្ទួខ្ទានេះហើយគឺជាជំរំសុខសាន្តអញ្ចឹងដើម្បីបានសុខសាន្តបានរីកចម្រើននោះគឺអាស្រ័យនឹងការសាមគ្គីគ្នានឹងហើយជារួមមកអាស្រ័យដោយទឹកចិត្តរបស់គុណចាស់ក៏ព្រះអង្គញាតិញោមពុទ្ធបរិស័ទសំបីថាឃ្លាតឆ្ងាយពីទឹកដីកំណើតអីយ៉ាងណាក៏ប៉ុន្តែមានទធាជ្រះថ្លាក្នុងការទ្រទ្រង់ព្រះពុទ្ធសាសនាសាមគ្គីគ្នាបង្កើតបានទៅជាសហគមន៍ណាបង្កើតសហគមន៍រហូតដល់មានជាវត្តជាអារាមនេះគឺអាស្រ័យការរួបរមគ្នានឹងហើយបើខ្វះធัวសាមគ្គីគ្នាទេញាតិញោមក៏មិនអាចយើងមានវត្តមានអារាមតដែរណាមិនចឹងណាញោមណាមានព្រះវិហារនេះសាលាឆាន់អីនេះក៏បើម្នាក់ពីរអ្នកមិនដឹងថាធ្វើបានអត់ញោមហើយជាមិនបានទេណាតលីញាតិញោមទាំងអស់គ្នាហ្នឹងណាតែការសាមគ្គីគ្នាប៉ុណ្ណឹងក៏មិនទាន់ទៅថាជាការល្អណាស់ណាទៅទេគឺតោងចាំបាច់
បង្កើនឲ្យមានការរួបរวมគ្នាឲ្យបានច្រើនតទៅទៀតមែនទែនទៅពាក្យសាមគ្គីដែលយើងនិយាយនេះវាដូចជាស្រួលទេញាតិញោមញាតិញោមស្រួលទេហៅសាមគ្គីសាមគ្គីហ្នឹងស្រួលណាញោមហ្នឹងហើយប៉ុន្តែឲ្យសាមគ្គីមែនទែនយ៉ាងម៉េចទៅពិបាកណាស់ណាហ្នឹងហើយពិបាកណាស់ហើយការរួបរวมគ្នានេះមែនទែនទៅមែនថាពិបាកទៅញាតិញោមទេសំបីប្រសង់អីហើយនឹងបួសរៀនធម៌វិន័យអីហើយក៏មានការបែកបាក់សាមគ្គីទៅដែរណាញាតិញោមហើយក្នុងវត្តក្នុងអារាមយើងនៅស្រុកនេះមានឆ្លោះគ្នាអីទេញោមឆ្លោះណាមានណាចឹងអាស្រ័យដោយមនុស្សយើងនៅមានកិលេសណាញោមកិលេសក្នុងសន្តានចិត្តគ្រប់គ្នានឹងមិនទៅថាញាតិញោមទេប្រសង់ក៏នៅមានភាពសៅមងក្នុងសន្តានចិត្តនឹងបើមានការអប់រំមានធัวជាគ្រឿងរំលឹកមានធម្មសាមគ្គីខាងក្នុងទេសាមគ្គីដោយពធัวទេក៏អាចនឹងបែកបាក់ហែកហួរចំលោះឆ្លោះទាស់តែងគ្នាអីចឹងហើយយោងទៅតាមបរិបទនៃសង្គមយើងពុទ្ធសាសនានេះគឺថាចាំបាច់ណាស់យើងត្រូវរួបរวมគ្នាដើម្បីសម្រេចបានការងារជួយដល់ជាតិរបស់យើងសាសនារបស់យើងក្នុងនោះតាមពធរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យយើងមានធម៌សាមគ្គីនេះត្រូវមានធម៌6យ៉ាងទៀតញាតិញោមធម៌6យ៉ាងនេះទៀតទើបសាមគ្គីនឹងអាចចម្រើនកើតមានក្នុងសហគមន៍របស់យើងសម្រាប់ញាតិញោមទាំងអស់គ្នានឹងធម៌ទី1គេហៅថាមេត្តាកាយកម្មមេត្តាកាយកម្មបានន័យថាបានន័យថាម៉េចទៅញាតិញោមមេត្តាការរាប់អានកាយកម្មអំពើតាមផ្លូវកាយរបស់យើងនឹងអញ្ចឹងបានន័យថាតាមផ្លូវកាយរបស់យើងនេះគឺធ្វើការងារណាដែលវាមានប្រយោជន៍ដោយការស្រឡាញ់ដោយការរាប់អានគ្នាណាដោយញាតិញោមអញ្ជើញមកជួបជុំគ្នានេះកាយរបស់យើងគឺថាប្រកបដោយសុចរិតមិនទៅបៀតបៀនប៉ះពៀអ្នកដតីអីទេមកបានថ្វាយអង្គមប្រសង់ធ្វើកិច្ចការងារអាចទៅចង្អិនចង្ហាន់ខុកណាធ្វើចង្ហាន់ដល់ប្រសង់ប្រគេនដល់ប្រសង់អីនេះគឺថាប្រើប្រាស់នៅកាយរបស់យើងនេះបានល្អហើយទី2គឺមេត្តាវិច័យកម្មញាតិញោមមេត្តាវិច័យកម្មបានន័យថាវាចារបស់យើងនឹងក៏ប្រកបដោយមេត្តាដែរណាប្រកបដោយមេត្តាមិនប្រកួតបោះបោកមិនសម្ដីនឹងគ្នានេះអ្នកដតីសម្ដីនឹងចាក់ដោតរកគួនគ្នាអីទៅទេញាតិញោមមែនទែនទៅអាត្មាគិតថាមនុស្សយើងរាល់ថ្ងៃដែលបែកបាក់គ្នាដោយច្រើនគឺដោយវាចារនឹងតែម្ដងញាតិញោមវាចានហ្នឹងសំខាន់ណាចាក់ជោចគ្នាអញ្ចឹងទៅលើកទោសកំហុសគ្នាអីហ្នឹងមិនសូវមានវាចាព្រោះពិសាអីប្រមាណទេញាតិញោមហ្នឹងហើយគឺមានពាក្យខ្លះដែលប្រមាថកាទៀនគ្នាឬក៏រិះគន់គ្នាអីហ្នឹងយើងគិតទៅក្នុងសង្គមយើងអណោយអធម្មដែរញាតិញោមពេលខ្លះគឺថាហាក់បីដូចជាសិលធម៌សង្គមហ្នឹងបាត់បង់ទៅណាអស់អញ្ចឹងណាញោមសម្បីប្រសង់ក៏មានគេជេរប្រមាថការទៀនអីទៅដែរវាចាហ្នឹងគឺមិនសូវប្រើបានល្អត្រឹមត្រូវអីណាស់ណាប្រមាណទេណាហើយបើវាចាពីរោះពិសាផ្អែមល្ហែមយ៉ាងម៉េចទៅញាតិញោមនាំមកនៅភាពសាមគ្គី
វិជ្ជាយើងនេះសំខាន់ណាស់សំបីក្នុងពាក្យខ្មែរយើងក៏មាននិយាយថាសំដីជាឯកសំដីជាឯកលេជាលេជាតូមនុស្សគេយកសំដីដំរីដំរីគេយកផ្លុកវាហ្នឹងហើយអញ្ចឹងគឺសំដីសំដៅរបស់យើងនេះសំខាន់ណាស់ហើយដើម្បីឲ្យមានសាមគ្គីហ្នឹងវាចាវាចាសំខាន់តែម្ដងដែលយើងអាចនិយាយសម្របសម្រួលនិយាយកុំឲ្យគេបែកបាក់គ្នាអឺអាត្មាក៏យល់ញាតិញោមក៏យល់ក្នុងសង្គមសង្ឃក្តីសង្គមបរិស័ទយើងអីក្តីគឺថាមានអធិស្ឋានខុសគ្នាណានិន្នាការខុសគ្នាអីអញ្ចឹងទៅប៉ុន្តែបើយើងគិតឲ្យវែងឆ្ងាយយើងត្រូវគិតថាយើងជាខ្មែរដូចគ្នាណាញោមឈាមជួរខ្មែរតែមួយកាន់ព្រះពុទ្ធសាសនាតែមួយដូច្នេះនៅពេលដែលយើងគេថាមានគំនិតឬមានទស្សនៈខុសគ្នាយើងគួរតែຕົកមួយឡែកអញ្ចឹងទៅហើយពោលពាក្យវាចាណាដែលអាចនាំឲ្យយើងសាមគ្គីគ្នាស្រុកស្រួលគ្នាដូចញាតិញោមមកជួបជុំគ្នាអីនេះមិនទៅមានវាចាអីទៅជេរប្រមាថកាត់ទៀងគ្នាណាញោមអត់ទេមិនអញ្ចឹងព្រោះមានតែវាចាពីរោះនិយាយរស់រីរៈតៈស្វាគមន៍គ្នាថ្វាយគំប្រសងអីអញ្ចឹងទៅសួរសំណេះសំណាលសុខទុក្ខអីទាំងអស់ហ្នឹងគឺថាជាពយវាចាវាចាជាទីរីករាយវាចាដល់ពិរោះដែលប្រកបទៅដោយមេត្តាគេហៅថាមេត្តាវិច័យកម្មហ្នឹងអង្គទី2ទី3គឺគេហៅថាមេត្តាមនោកម្មមេត្តាមនោកម្មមានថាចិត្តរបស់យើងក៏មិនទៅច្រណែនឈ្នានេះអ្នករតីអីទៅទេគឺប្រកបដោយមេត្តាចិត្តមិនឈ្នានេះចិត្តមិនទៅព្យាបាទអ្នករតីចិត្តជាបុណ្យចិត្តជាកុសលចិត្តដោយអនុគ្រោះណាញាតិញោមដែលមកថ្ងៃនេះក៏មានទឹកចិត្តនឹងសទ្ធាកាយលែងណាព្រោះទើបអាចដើម្បីបរិច្ចាគនៅធនធានតាមលទ្ធភាពតាមសទ្ធាអីចឹងទៅដើម្បីជួយដល់ទីពេលកម្មាងគោទ្រទ្រង់ពុទ្ធសាសនាអីក្រៃនោះគឺអាស្រ័យនឹងផ្លូវចិត្តដែលប្រកបដោយមេត្តាទឹកចិត្តណាញាតិញោមញាតិញោមមានទឹកចិត្តណាបានមកណាតែអត់មានទឹកចិត្តទេមកមិនដល់ទេព្រោះមកមិនអាចមកជួបជុំគ្នាហើយក៏មិនអាចមានសទ្ធាអីច្រើនថ្លាដើម្បីចូលរួមចំណាយក្នុងកិច្ចការងារអីហ្នឹងទេអញ្ចឹងគឺបានន័យថាមានមេត្តាមនោកម្មមេត្តាមនោកម្មនេះល្អប្រពៃប្រសើរណាស់ញាតិញោមព្រោះក្នុងពុទ្ធសាសនារបស់យើងផ្ដោតសំខាន់ទៅលើអីញាតិញោមទៅលើផ្លូវចិត្តផ្លូវចិត្តហ្នឹងគឺជារឿងដែលចាំបាច់ដែលយើងត្រូវអប់រំត្រូវមើលថែហើយជាលក្ខណៈពិសេសដែលខុសប្លែកអំពីសាសនាដទៃដូចជារឿងទានធ្វើសិលអីក៏អាចមានក្នុងលទ្ធិដទៃប៉ុន្តែការដែលអប់រំចិត្តឲ្យស្គាល់ច្បាស់អំពីសភាវៈពិតតាមបរមត្ថធម៌គឺអត់មានក្នុងលទ្ធិសាសនាដទៃទេអញ្ចឹងបានក្នុងពុទ្ធសាសនាយើងដោយច្រើនទាំងអស់គឺថានិយាយតទៅនឹងចិត្តចិត្តសឹករូបនិពានជាបរមត្ថនឹងហើយទំបីក្នុងឧបាទរបស់ព្រះសម្មាសម្ពុទ្ធ3យ៉ាងញាតិញោមឃើញហើយទី1គឺមិនអោយធ្វើអំពើអាក្រក់ទាំងពួងហើយទី2បំពេញបុណ្យហើយទី3នោះចុងក្រោយគឺថាជំរះចិត្តរបស់ខ្លួនឲ្យបានស្អាតបរិសុទ្ធអញ្ចឹងបើចិត្តរបស់យើងប្រាជ្ញាអំពីគ្រឿងអកុសលសៅមងហើយគឺថាសកម្មភាពតាមផ្លូវវាចាក្តីតាមផ្លូវចិត្តអី
តាមផ្លូវកាយក្តីគឺថាប្រព្រឹត្តទៅដោយសុចរិតធម៌និងសំខាន់អញ្ចឹងបានញាតិញោមស្ដាប់ធម៌អញ្ចឹងទៅសិក្សាធម៌រៀនធម៌បានទៅជាការអប់រំចិត្តឲ្យស្ថិតនៅក្នុងសេចក្តីល្អគុណធម៌ហ្នឹងព្រោះយើងបានសាមគ្គីគ្នានឹងទី3ព្រោះទី4ដែលយើងអាចមានសាមគ្គីទៅបានត្រូវមានការធ្វើទានញាតិញោមការចែករំលែកណាចែករំលែកដោយញាតិញោមទាំងអស់គ្នាធ្វើទានជាមួយព្រះសង្ឃក្តីធ្វើទានជាមួយណានាណៃអីក្តីចែករំលែកតាមលទ្ធភាពធនធានអីអីទាំងអស់ហ្នឹងគឺជាការអនុគ្រោះណាជាការដើម្បីធ្វើឲ្យម៉េចឲ្យមានការស្រឡាញ់គ្នារាប់អានគ្នាជួយដល់សង្គមរបស់យើងហ្នឹងទានអ្នកនេះសំខាន់ណាស់ញាតិញោមជាទានបារមីមួយណាក្នុងបារមីទាំង10ប្រការហ្នឹងមានទានហ្នឹងទី1ហាព្រោះផ្ដើមដោយទានបារមីហើយក្នុងការបំពេញបុណ្យក៏មានទានទានសិលហើយភាវនាហ្នឹងហើយបើអត់មានការចែករំលែកធ្វើទានទេសង្គមយើងមិនដឹងរស់នៅជួបជុំគ្នាយ៉ាងម៉េចទេណាញាតិញោមណាសម្បីជាលក្ខណៈគ្រួសារអីក៏ដោយក៏ត្រូវមានការចែករំលែកចិញ្ចឹមបីបាច់ភរិយាស្វាមីកូនប្រុសស្រីរហូតដល់ឪពុកម្ដាយអីហ្នឹងគឺថាត្រូវតែមានការចែករំលែកគ្នានឹងឯងបានផ្ដល់នៅមโนសញ្ចេតនាឆ្លាញ់រាប់អានគ្នាញាតិញោមបើយើងអត់ចែករំលែកគ្នាទេដូចថាអត់មានអីមួយដែលធ្វើឲ្យយើងនឹងរាប់អានឆ្លាញ់គ្នាណាញាតិញោមបើគេធ្វើល្អដាក់យើងអីចឹងយើងយ៉ាងម៉េចទៅញោមគេថាមានមโนសញ្ចេតនាហើយការដែលធ្វើទានហ្នឹងក្នុងអានិសង្ឃគឺថាសម្បូរទៅដោយមិត្តណាមានមិត្តច្រើនអ្នកដែលអត់ធ្វើទានមិនសូវសម្បូរមិត្តទេញាតិញោមពេលខ្លះទៅចែកទានចែកអីនៅស្រុកយើងអីចឹងគឺថាមានគេមកទទួលទានរបស់ញាតិញោមទៅសប្បាយចិត្តហើយអ្នកស្រុកអ្នកភូមិក៏ស្គាល់ញោមអីចឹងទៅណាញាតិញោមបានទៅស្រុកកំណើតអីចឹងទៅគឺពេលខ្លះញាតិញោមបានទៅអីគេរងចាំមុននោះណារងចាំមុនដឹងថាញោមទៅហើយគឺសង្ឃឹមញញឹមថានឹងបានទទួលទានអំណោយអីអីចឹងហ្នឹងអាស្រ័យដោយការដែលយើងបានធ្វើទានទៅគឺវាមានមโนសញ្ចេតនាឆ្លាញ់រាប់អានអីហ្នឹងនឹងចំណុចទី4ទី5ដើម្បីឲ្យមានធម៌សាមគ្គីត្រូវមានសិលញាតិញោមមានសិលហ្នឹងគឺបានន័យថាយើងមិនទៅបៀតបៀនអ្នកដទៃទេមានការប្រតិតាមសិក្ខាបទទាំង5ជាដើមហ្នឹងណាញោមមិនបៀតបៀនអ្នកដទៃមិនលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃមិនប្រព្រឹត្តខុសក្នុងកាមមិនកុហកបោកប្រាស់អ្នកដទៃមិនទទួលទានគ្រឿងស្រវឹងទាំង5ហ្នឹងគឺថាធ្វើឲ្យយើងរស់នៅចុះសម្រុងនឹងគ្នាមានធម៌សាមគ្គីនឹងហើយចំណែកទី6ចុងក្រោយគឺមានតតិតតិនឹងគឺបានន័យថាការយល់គ្នាណាញោមយល់គ្នាព្រោះមែនទែនទៅតតិនេះមនុស្សយើងមានតតិរៀងខ្លួនញាតិញោមតតិការប្រកាន់នៅគំនិតរបស់ខ្លួននឹងពេលខ្លះទៅតតិមានអ្នកខ្លាំងពេកគឺថាខ្លួនឯងត្រូវរហូតអ្នកដតីមិនសូវត្រូវអីប្រមាណទេណាឃើញទោសកំហុសអ្នកដតីចេះតែចាប់កំហុសឯងអញ្ចឹងទៅប៉ុន្តែមែនទែនទៅកំហុសគេក៏មានកំហុសខ្លួនឯងក៏មានមិនអញ្ចឹងណាញោមរឿងដែលសំខាន់គឺយើងត្រូវដោះស្រាយនឹងតិដ្ឋិខ្លួនឯងហ្នឹងហើយអ្នកដតីមែនទែនទៅមិនមែនជាអ្នកដែលបង្កបញ្ហាឲ្យជីវិតរបស់យើងទេដែលបង្កបញ្ហាឲ្យជីវិតរបស់យើងគ្រប់គ្នាស្អីទៅញាតិញោមគឺតតិនឹងកិលេសក្នុងសន្តានចិត្តរបស់យើងនឹងហើយណាញោមក
ដែលជាអកុសលធម៌អសវៈដែលត្រាំក្នុងសន្តានចិត្តរបស់យើងនឹងលោភៈទោសៈមោហៈអីអីនឹងប៉ុន្តែមែនទែនទៅនោះយើងអត់ទៅសម្លឹងមកខ្លួនឯងប្រមាណទេនេះក៏ជាលក្ខណៈពិសេសមួយដែរក្នុងពុទ្ធសាសនារបស់យើងគឺថាត្រូវមើលខ្លួនឯងឲ្យច្រើនជាជាងសម្លឹងទៅលើអ្នកដទៃណាញោមហ្នឹងប៉ុន្តែភ្នែកយើងអាមើលមកខ្លួនឯងមើលដូចមិនសូវឃើញណាញោមបាញ់ទៅមុខរហូតណាបាញ់ទៅមុខរហូតអញ្ចឹងបានដូចគេលើកជាគតិវិចារណាដោយយើងចង្អុលតើអ្នកដតីចង្អុលម្រាមដៃមួយណាញោមមិនអញ្ចឹងណាណាម្រាមដៃមួយប៉ុន្តែអាមកខ្លួនឯងប្រមាណទៅ4វាច្រើនហ្នឹងហើយប៉ុន្តែយើងមិនសូវគិតអាខ្លួនឯងប្រមាណទេដែលច្រើនគឺរឿងអីមិនពេញចិត្តថ្នាំងថ្នាក់ទោមនុស្សខឹងសម្បាគិតថាអ្នកដតីហ្នឹងគឺគេធ្វើរឿងអីដែលមិនត្រូវណាស់ជាស្រ័យហ្នឹងឯងមិនអញ្ចឹងណាញោមហ្នឹងហើយប៉ុន្តែមែនទែនគឺយើងត្រូវអប់រំចិត្តខ្លួនឯងនេះវិញទេដោយញាតិញោមបានសិក្សាព្រះវិធម្មអីចឹងយល់ហើយណាណាយល់ហើយព្រោះអីអារម្មណ៍ដែលវាកើតឡើងទៅតាមភ្នែកតិចច្មោះអណ្ដាតកាយចិត្តរបស់យើងនេះអ្វីដែលយើងឃើញអ្វីដែលយើងឮហៅថាជាវិបាកណាញោមព្រោះថាបើយើងឃើញល្អឃើញរឿងល្អនោះជាអីញោមជាកុសលវិបាកដែលឲ្យផលមកណាហើយអារម្មណ៍នោះវាអាចទៅជាឥទ្ធារម្មណ៍និងអនិដ្ឋារម្មណ៍បើថាឃើញរឿងអីល្អទៅវាយើងសប្បាយចិត្តអីទៅជាអីជាឥទ្ធារម្មណ៍អារម្មណ៍ជាទីពេញចិត្តហើយជួបរឿងដែលគេដែលថាយើងមិនសប្បាយចិត្តអីទៅក៏ជាអនិដ្ឋារម្មណ៍មែនទែនទៅអារម្មណ៍ទាំងពីរនោះវាកើតនៅក្នុងជីវិតរបស់យើងនឹងតែរឿងដែលសំខាន់វាមិនមែនថារឿងដែលជាអនិដ្ឋារម្មណ៍មិនជាទីសប្បាយហើយយើងកើតទុកទៅតាមហ្នឹងក៏នឹងក៏មិនត្រូវដែរដោយសារយើងអត់បានអប់រំចិត្តហើយដល់ពេលណាដែលយើងឃើញរឿងដែលជាទីពេញចិត្តអីក៏យើងលោភៈទៅតាមហ្នឹងក៏វាជាអកុសលដែរអញ្ចឹងរឿងហ្នឹងមិនមែនអាស្រ័យនឹងអារម្មណ៍ខាងក្រៅទេបើអាស្រ័យនឹងអារម្មណ៍ខាងក្រៅម្ល៉េះគឺថាអារម្មណ៍តែមួយគឺឲ្យមនុស្សទាំងអស់គ្រប់គ្នាហ្នឹងកើតរឿងដូចគ្នាហើយណាញោមឧទាហរណ៍ញោមអត់ចូលចិត្តព្រះអង្គគ្រូវត្តផ្ចាស់ទេឧទាហរណ៍ទេណាឧទាហរណ៍ញោមណាម្នាក់អញ្ចឹងអត់ចូលចិត្តលោកអីអញ្ចឹងឧទាហរណ៍ទេណាមានអ្នកអត់ចូលចិត្តទេអូហ្នឹងហើយប៉ុន្តែអ្នកដតីផ្សេងទៀតគេចូលចិត្តទេញោមចូលចិត្តអីហ្នឹងអញ្ចឹងបើថារឿងហ្នឹងមិនល្អដោយសារតែលោកអញ្ចឹងអ្នកដតីផ្សេងទៀតក៏ប្រហែលជាវាគ្រប់តែគ្នាគិតថាមិនល្អហើយប៉ុន្តែនេះមិនមែនទេវាអាស្រ័យនឹងបុគ្គលម្នាក់ម្នាក់មិនចឹងណាញោមអាស្រ័យយើងគិតនឹងឯងជាមនសិការៈរបស់យើងជាយោនិសោក្តីអយោនិសោក្តីអីហ្នឹងគឺអាស្រ័យនឹងការអប់រំចិត្តយើងគិតថាអ្វីទាំងអស់គឺកើតឡើងវាមានហេតុវាមានបច្ច័យហើយយើងព្រមទទួលស្គាល់រឿងរ៉ាវក្នុងជីវិតរបស់យើងទាំងរឿងល្អទាំងរឿងមិនល្អណាញោមទាំងកុសលវិបាកនិងអកុសលវិបាកនឹងបើនិយាយឲ្យស្រួលស្ដាប់ទៅគឺថាលោកធម៌8អ្នកញោមចេះចាំទាំងអស់គ្នាលោកធម៌8ប្រការនោះមានលៀបអត់លៀបមានយោអត់យោសសើរនិន្ទាបន្តុយបន្តុយគ្នាចឹងណាហើយសោកទុក្ខហ្នឹងគឺថាជីវិតរបស់យើងវាជួបប្រទះរឿងទាំងអស់នៅក្នុងលោកហ្នឹងអត់មានពីណាជួបតែរឿងល្អខាងលៀបរហូតស
សរសើររហូតមានយសរហូតមានសុខរហូតអត់មានទេមិនចឹងណាញោមវាជាគូគូគ្នាក្នុងជីវិតរបស់យើងហ្នឹងអញ្ចឹងគឺថាយើងព្រមទទួលទៅគឺថាយើងបានសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងធម៌ទាំង6នេះល្អណាស់ញាតិញោមដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងធ្វើឲ្យយើងមានធម៌សាមគ្គីគ្នារស់នៅដោយចុះសម្រុងបានសេចក្តីសុខខ្លួនយើងផងសម្រាប់សហគមន៍បរិស័ទយើងក៏ដូចជាប្រទេសជាតិរបស់យើងញាតិញោមបានចាំទេទាំង6មិញនេះទី1មានមេត្តាបដាមដោយមេត្តាទាំងអស់ណាញោមមេត្តាកាយកម្មបរិថាសកម្មភាពការងារដែលយើងធ្វើទៅតាមផ្លូវកាយរបស់យើងហ្នឹងគឺដោយការស្រឡាញ់ដោយការពេញចិត្តដោយការរាប់អានអ្នកដទៃដែលរស់នៅជុំគ្នាហ្នឹងមិនចង់ឲ្យគេហ្នឹងបានទទួលការឈឺផ្សាអីទេដោយសារសកម្មភាពរបស់យើងហ្នឹងបានយើងមានមេត្តាកាយកម្មហើយទី2មានមេត្តាវចីកម្មវាចារបស់យើងក៏វិរោមិនត្រកោះបោះបោកញុះញង់បែកបាក់អ្នកតេជាបតិចប្រាសានៅជេរទេញាតិញោមនៅទេញោមខ្លះខ្លះនៅសំដីរមោករមាំងទេញោមនៅហ្នឹងហើយមិនទាន់អស់ទេតែនៅខឹងកូនខឹងចៅខឹងអីអីហ្នឹងវានៅតែមានប៉ុន្តែសំខាន់មានសតិស្មារតីក្នុងការអប់រំហ្នឹងណាវាចាទី3អីគេញោមមេត្តាមនោកម្មសេចក្តីល្អតាមផ្លូវចិត្តរបស់យើងនឹងទី4មានទានអ្នកការចែករំលែកទី5មានសិលទី6មានតិដ្ឋិល្អសូមអនុមោទនីអរគុណណាស់ញាតិញោមសាធុ3ដងឲ្យខ្លាំងខ្លាំងសូមអនុមោទនីណែអត់ស្រុកគ្នាអត់យកណែនៅក្នុងថ្ងៃនេះញាតិញោមបានស្ដាប់ពធគុណចាស់និមន្តពីខ្មែរអង្គគ្រូ3អង្គលោក3អង្គ4អង្គនៅទីនេះក៏លោកជាអ្នកពហុសោតចេះដឹងច្រើនណាស់ញាតិញោមហ្នឹងហើយមែនទែនទៅអាពីអង្គនេះជាអនុថែហើយជាកូនសិស្សជំនាន់ក្រោយក្រោយនេះទេហើយសូមធ្វើសេចក្តីកោតក្រែងចំពោះអង្គគ្រូដែលបានផ្ដល់ឱកាសអញ្ចឹងបានញាតិញោមស្ដាប់មិញបានហើយណាគ្រប់យ៉ាងចេញពីការរួមរំគ្នាសាមគ្គីហ្នឹងមិនមែនប្រែទៅស៊ីអង្កាមទេអ្នកខ្លះចេះតែប្រែទៅស៊ីអង្កាមតែមានន័យខ្លឹមសារពីរោះណាស់ហើយតែជាស្លោកអីច្រើនទៅទៀតដោយពាក្យថាសាមគ្គីរស់បែកបាក់ស្លាប់ហ្នឹងហើយហើយក្នុងពុទ្ធសាសនាក៏បានរៃរ៉ាប់ច្រើនរឿងក្នុងការសាមគ្គីនឹងញាតិញោមអាត្មាសូមលើកធម៌នៅក្នុងអង្គុត្តរនិកាយទេសកានិបាតយមកវៈក្នុងបៃតកលេខ50នឹងគឺវាមានទំនាក់ទំនងគ្នាដែលញាតិញោមមានថ្ងៃណាស់ញាតិញោម
មានឱកាសសិក្សារៀនសូត្រធម៌អាបានប៉ុណ្ណេះយើងគិតថាជារឿងចៃដន្យឬក៏វាមានហេតុបច្ច័យរៀបចំណាគឺមានហេតុមានបច្ច័យចំណុចក្នុងព្រះត្រៃបិដកហ្នឹងលោកបានបញ្ជាក់ថាសាបគប់សប្បុរសនាំឲ្យបានស្ដាប់នៅព្រះសទ្ធម្មសប្បុរសនាំយោមឲ្យទៅការ៉ាអូខេអត់យោមអត់ទេនាំយោមឲ្យទៅកាស៊ីណូអត់អត់ទេនាំយោមឲ្យទៅណាឲ្យមកវត្តធម្មសាមគ្គីមែនទេឲ្យស្ដាប់ធម៌អញ្ចឹងការសាបគប់នេះសំខាន់ហើយយើងសាបគប់អ្នកធម៌ធម៌មកញាតិញោមសាបមើលញាតិញោមសាបគប់អ្នកធម៌ធម៌មកសាបគប់អ្នកចាក់ឆ្នោតចាក់ឆ្នោតហ្នឹងហើយហើយដូចនៅស្រុកខ្មែរយើងស្រុកថៃនិយមរហូតធ្លាយដល់លោកអ្នកបួសក្នុងវត្តទៀតដល់មែនទេសហការគ្នាញោមទៅវត្តថ្ងៃសិលដូចគុណអើយមិនសបិនល្អអីយល់សពល្អអីប្រាប់កណាផងអា៣លេខឆ្នោតយួនក៏បានឆ្នោតថៃក៏បានឆ្នោតខ្មែរក៏បានឃើញនៅស្រុកថៃក៏អញ្ចឹងញាតិញោមមានករណីថ្ងៃមុនលោកប្រាប់លេខឆ្នោតខុសគេខឹងមកវាយលោកដល់វត្តអូគេបង្ហោះតាម Facebook លោកថាអញជាថាតាអញថាថាណែចាក់ខុសខ្លួនឯងលោកថាអញ្ចឹងគេអត់បានវាយលោកមកដឹងចាក់អស់ប៉ុន្មានបាតនេះខឹងខ្លាំងអញ្ចឹងហើយបានខ្មែរយើងមានពាក្យចាញោមទៀនសំណល់សិលតំណេសមាធិខ្ញុំគេខន្តីតលច្រកទៀនសំណងតលសល់បានធ្វើទៀនហ្នឹងអាណាហួសដលេអីយកទៅប្រគេនលោកគេលោកលោករីអាចមកវត្តដោយសារហួសដលេញោមញោមឮអត់ហ្នឹងអានេះតលសល់បានយកទៅវត្តអាចិតផុតហើយហ្នឹងមិនភាសាខ្លួនឯងយកទៅឲ្យវេទនាលោកនោះអីលោកស្អីក៏ទទួលដែរឲ្យតែគេប្រកេនយកមើលបានផលិតមើលអីទេដូចប៉ះកូននេនវត្តអាត្មាផងឲ្យតែបានឆាន់ឆាន់ឲ្យរីកឆាន់ឲ្យរីកមានអញ្ចឹងទេមានតែមានចិត្តមានទេហ្នឹងមកអស់ហើយសិលទំនេរទៅថាទំនេរបានមកសុំសិលហ្នឹងហើយអត់មានគិតឆ្លៀតអីអត់ទេហ្នឹងហើយសមាធិខ្ញុំគេហ្នឹងដូចថាមិញចឹងបាត់ភ្នែកហ្នឹងហើយយល់សពឃើញទុយលេខចឹងទៅក៏ប្រាប់ញោមញោមថ្ងៃសិលមិនដូចលោកគ្រូវត្តយើងណាប្រាប់ធម៌ប្រាប់អាអាត្មាមកទេសនារហូតហើយជ្រះថ្លាណាញាតិញោមទៅបីញាតិញោមម្នាក់ក៏លោកទេពីរនាក់ក៏ទេបីនាក់ក៏ទេរោមបានញាតិញោមរោមបានវត្តនៅស្រុកខ្មែរក៏ដោយហ្នឹងហើយអញ្ចឹងសមាធិខ្ញុំគេហ្នឹងគឺដូចថាអញ្ចឹងព្រោះសំខាន់ដើម្បីតែរឿងខ្ញុំគេហ្នឹងឯងព្រោះខន្តីតលច្រកមានន័យថាខ្លួនឯងវាតតាំងមិនបានណាតតាំងមិនរួចដូចលោកគ្រូចាត់ការមេធំអញ្ចឹងទៅខឹងអូខឹងប៉ណ្ណមិនហ៊ានមួយលោកព្រោះលោកធំផងដាក់យើងមិនដៃមកងាប់បដោយលោក
ចឹងអត់ហ៊ានប្រឆាំងទេប៉ុន្តែមិនមែនខន្តីទេបើសិនប្រឆាំងបានប្រឆាំងឧទាហរណ៍ណាខ្ញុំឧទាហរណ៍ដល់ពេលខន្តីបែបនេះគេហៅខន្តីតលច្រកតតាំងមិនបានដោយសារមៀតដោយសារកម្លាំងអីចឹងទៅចឹងងាកមកខ្លឹមសារក្នុងបសុតក្នុងតត្រាយបេតនោះលោកថាខ្សែគប់សពបរោះនាំមកយើងបានទៅស្ដាប់ព្រះសត្ថធម្មហើយដល់ទៅយើងស្ដាប់ព្រះសត្ថធម្មវាមានទំនាក់ទំនងអញ្ចឹងដល់ពេលយើងស្ដាប់ព្រះសត្ថធម្មនាំឲ្យមានអីខ្ញុំពេលដែលយើងស្ដាប់ធម៌យូរទៅមានសត្ថសទ្ធាសទ្ធាហ្នឹងគឺសេចក្តីជ្រះថ្លាចំពោះគុណព្រះរតនត្រ័យវាអត់ឃើញរតនៈឯណាឲ្យមកដូចព្រះរតនត្រ័យអត់មានហ្នឹងលោកដែលយើងដឹងហើយក្នុងលោកនេះគ្មានអីពិសេសជាងពុទ្ធពធប្រសង់ទេហ្នឹងយើងមិនតាន់មានភ័យយើងចេះតែមិនអីយើងដល់ភ័យពុទ្ធោធម្មោសង្ឃោជាពិសេសចិត្តស្លាប់ហ្នឹងហើយបងឯងដឹកគុណឲ្យជួយប្រាប់ធម៌កណាផងលោកអាចារ្យជួយផងទៅមានបានទៅយកចិត្តទុកដាក់ដូចដែលយើងធ្លាប់វឹកហាត់ឯណាញាតិញោមពេលចិត្តស្លាប់ណាភ័យខ្លាចស្លាប់ផងថាខុសរហូតអាចារ្យឲ្យដែរពុទ្ធោប៉ះគាត់ធ្លាប់លក់ដូរមកគីឡូ8ខំតែចាំធ្លាប់បំបត្តិភ្នែកជីងគេនោះហើយប៉ះអ្នកជលមន់អរហង្គប៉ັງអាស្គួយហ្នឹងតែឃើញតែរឿងប្រេះផ្ដាសអញ្ចឹងវាអត់ស្ងប់អញ្ចឹងបានការដែលស្ដាប់ព្រះសទ្ធម្មហ្នឹងធ្វើឲ្យយើងមានសទ្ធាជ្រះថ្លារីករាយក្នុងគុណព្រះរតនត្រ័យរឿយរឿយអញ្ចឹងហើយដល់មានសទ្ធាចាប់ដើមមានសទ្ធានាំឲ្យមានយោនិសោមនសិការៈស្អីទៅយោនិសោមនសិការៈយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងពណ៌ហ្នឹងគឺយកចិត្តទុកដាក់ហើយយោនិសោមនសិការៈនេះជាហេតុចិត្តនាំឲ្យមានបញ្ញាទៀតពណ៌ក្នុងព្រះអភិធម្មហ្នឹងយត់យោមរៀនទៅឃើញហើយយោនិសោមនសិការៈនាំឲ្យមានសតិសម្បញ្ញៈកាលណាធ្វើទុកក្នុងចិត្តឲ្យបានល្អត្រូវទំនងទៅស្រាប់តែមានសតិសម្បញ្ញៈមានស្មារតីមានការរលឹកដឹងតាន់ពេលវេលាហ្នឹងហើយហើយសតិសម្បញ្ញៈនេះនាំឲ្យមានសេចក្តីសង្រួមដល់មានសតិមានសម្បញ្ញៈមានការដឹងខ្លួនរលឹករឿយរឿយទៅស្រាប់តែមានសេចក្តីសង្រួមក្នុងឥន្ទ្រីយ៍ពោសង្រួមភ្នែកសង្រួមត្រចៀកសង្រួមចំោះអណ្តាតកាយចិត្តនៅក្នុងឥន្ទ្រីយ៍ទាំង5នេះសង្រួមហ្នឹងហើយហើយដល់ពេលសង្រួមហ្នឹងហើយមានសេចក្តីសង្រួមក្នុងឥន្ទ្រីយ៍ហើយគឺនាំឲ្យមានអីទៀតសុចរិត3ចាប់ដើមមានកាយសុចរិតវាចិត្តសុចរិតមនោសុចរិតដល់សុចរិត3ហ្នឹងនាំឲ្យមានសតបដ្ឋាន4អីវាមានទំនាក់ទំនងមានកាយានុបស្សនាសតបដ្ឋានវេទនានុបស្សនាសតបដ្ឋានចិត្តានុបស្សនាសតបដ្ឋានធម្មានុបស្សនាសតបដ្ឋានសតបដ្ឋាននឹងនាំឲ្យមានពោឈង្គៈ7ទៀតតើហើយពោឈង្គៈ7នាំឲ្យមានវិជ្ជាវិមុតនឹងក្នុងបត្រៃបេដកនឹងគឺបានត្រៃរាប់រៀបរាប់រួមទាំងព្រះអធិកថានឹងយ៉ាងពិសដានឹងឲ្យប៉ិនថ្មបានលើកមកទាំងអស់ទេ
ឲ្យញាតិញោមបានដឹងប៉ុណ្ណឹងថាអ្វីដែលញាតិញោមមានថ្ងៃនេះគឺដោយសារការសាបគប់នៅថ្ងៃសាបគប់នឹងសំខាន់ធ្វើឲ្យយើងមានទុនណាបងមានទុនមានពធក្នុងចិត្តមានការអប់រំចិត្តបានដោយបងគ្រូលើកឡើងអញ្ចឹងហ្នឹងមិនមែនចេះតែនៅមិនខឹងកើតតែណាវាទាល់តែមានទុនមានពធហើយមានការប្រតិបត្តិទៀតហ្នឹងហើយហើយចេះចាំច្រើនក៏មិនប្រកាសថាធ្វើបានទេលំបាកហ្នឹងហើយលំបាកណាស់ដោយលោកតាឆឹងកានក៏ថាមិនរៀនធัวច្រើនណាស់ខ្លួនរត់តែចាស់ប៉ះញើកះញើមែនអ្នកស្រុកនេះណាបងបនរត់តែបាត់បាបរត់តែបើកចិត្តដែររវើកដូចក្តាមសមុទ្រមែនទេវាអត់មាននៅនឹងណានៅមុខលោកទេមែនប៉ុន្តែចិត្តនៅឯណានោះក៏មានដែរហ្នឹងហើយអញ្ចឹងអត់បានវឹកហាត់អត់មានសមាធិទេការស្ដាប់ធัวរវើរវាយអញ្ចឹងណាបងហ្នឹងហើយហើយមានការធ្ងន់ក្នុងធัวហ្នឹងបានទៅរួចបើសិនជាអត់មានធัวក្នុងចិត្តគ្មានកិច្ចប្រតិបត្តិជាប្រចាំទេអត់អាចទៅបានទេហ្នឹងហើយហើយមានការអប់រំច្រើនណាស់លោកតាឆឹងកានក៏កត់ដឹងពោះអ្នកស្រុកយើងពេលខ្លះតបមិនបានបើតបមិនបានដោយសារអកុសលហ្នឹងវាធ្នឹកបើវាទៅជាទំលាប់ធ្លាប់អស់បើដូចជេអញ្ចឹងថាមិនពីណាខឹងសោធោឯណាណាខ្ញុំមែនទេខឹងកូនខឹងចៅមិនតិបិសោភគវិអរហង្វិញខឹងសោធោអញ្ចឹងចេះធោះក៏គ្នាបានណាតែមានចឹងណាតែខឹងជេខឹងជេចឹងបានខ្មែរគេថាធัวអាចេះតែផ្លិចជេបន្តិចចេះតែចាំហ្នឹងហើយដល់ពេលគាត់ថាដូចដូចកូនអើយកណារៀនធัวមិនចាំទេចាស់ហើយតាមពិតមែនគេជាពាក្យលួយចាំស្រឹងអីហ្នឹងហ្នឹងហើយហើយជេបន្តិចនឹងចាំដោយសារអត់ទម្លាប់អត់វឹកហាត់ចិត្តនឹងឲ្យវាទៅជាទម្លាប់ទៅណាចឹងបានក្នុងសាសនាព្រហ្មចារ្យនេះយើងឃើញហើយក្នុងកិច្ចប្រតិបត្តិការតម្កល់ចិត្តសំខាន់ហ្នឹងហើយការតម្កល់ចិត្តត្រូវណាក្នុងពុទ្ធសាសនាហ្នឹងមកសង្ខេបខ្លីទេហើយនឹកឃើញដល់រឿងនៃនន្តកោបាលក្នុងគាថាធម្មបទហ្នឹងគឺព្រះសម្មាសម្ពុទ្ធប្រារព្ធចំពោះនៃនន្តកោបាលគាត់ជាអ្នកភៀសខ្លួនមានរាជភ័យមានភ័យពីបរិជាគាត់ជាអ្នកមានស្ដុកស្ដំពេលគាត់មកជាអ្នកកងវិលគោឃ្វាលគោឲ្យលោកសទ្ធិអនាថាបិណ្ឌកៈហើយក្រោយមកក៏មានសេចក្តីជ្រះថ្លាក្នុងពុទ្ធសាសនាហ្នឹងហើយជ្រះថ្លាក្នុងពុទ្ធសាសនាហើយក៏មានបំណងអរតនីព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃយាងនិមន្តមកទទួលផាត់នៅផ្ទះគាត់ដំបូងឡើយព្រះអង្គអត់ទាន់ទទួលទេដោយសារព្រះអង្គទុកឲ្យឧបនិស្ស័យរបស់នេននន្តកោបាលនឹងចាស់ខ្លាសិនបានព្រះអង្គទៅក្រោយមកក៏ឧបនិស្ស័យដល់ព្រះអង្គក៏ស្ដាច់យាងទៅជាមួយភិក្ខុសង្ឃច្រើនអង្គទៅទទួលផាត់
រយៈពេល7ថ្ងៃរយៈពេល7ថ្ងៃហើយថ្ងៃទី7ហ្នឹងក៏បានសម្ដែងពុទ្ធទេសនាធ្វើឲ្យនេះនន្តកុបាលក៏តាំងក្នុងអ្នកផលដោយបនិស័យគាត់សន្សំមកបើនឹងយើងស្ដាប់រឿងចឹងខាងធម៌អាសម័យព្រះស្ដាប់បន្តិចត្រាស់ដឹងមគ្គផលនេះយាយញោមនៅធម្មសាមគ្គីស្ដាប់ឡើងរាប់ឆ្នាំមកហើយតាំងពីខ្មែររហូតដល់អូស្ត្រាលីតែឃើញបានមគ្គផលជួនកាលទៅជាអន់ចិត្តខ្លួនឯងទៅជាគិតថាមិនបានចឹងមិនដូចសម័យព្រះអីអាហ្នឹងដោយសារឧបនិស្ស័យវាអត់ទាន់គ្រប់ញាតិញោមអាត្មាឧទាហរណ៍ដូចទឹកក្នុងពាងហ្នឹងញាតិញោមទឹកខ្លះថែមតែមកផ្ទិលពេញពាងហ្មងហើយទឹកខ្លះក្នុងពាងហ្នឹងទៅបានមកផ្ទិលហ្នឹងចង់និយាយថាឧបនិស្ស័យបុណ្យបារមីអភិនិហាការសន្សំវាអត់ទាន់ពេញវាអត់ទាន់គ្រប់ហើយដល់ពេលយើងចេះតែលហុនចង់បានទឹកពាងចង់បានត្រាស់ដឹងមគ្គផលដោយឧបនិស្ស័យមិនទាន់គ្រប់វាអត់បានទេញាតិញោមដូចក្នុងគម្ពីរសារតសង្ឃហើយក៏មាននិទានរឿងឧបាសកម្នាក់អីអីហ្នឹងញាតិញោមផ្លាប់ស្ដាប់ហើយតែគាត់មានទោមនស្សបដិខៈថ្នាំងថ្នាក់ហើយយល់ខុសថាពុទ្ធសាសនាមិនមែនជានិយានិកៈធោអីអីហ្នឹងរហូតដល់ពេលអស់ជីវិតទៅជានិកៈកម្មយ៉ាងនៅវិបាកកបដិសន្ធិក្នុងកំណើតជាសត្វកំពើអីហ្នឹងដោយសារយល់ខុសចុងក្រោយហើយគាត់ប្រតិបត្តិធម៌ហ្នឹងអស់ឡើង30ឆ្នាំចម្រើនអាការៈ32ប្រការសមថកម្មដ្ឋានអីហ្នឹងគឺគាត់ផ្ដោតទៅតែរឿងមគ្គផលហ្នឹងចង់បានសោតាបត្តមគ្គសោតាបត្តផលសកតិគាមមគ្គសកតិគាមផលដល់ពេលឈឺមកដល់ទៅជាអត់បានអីមួម៉ៅក្តៅក៏ហើយបន្ទោសពុទ្ធសាសនាថាមិនមែនជានិយានិកៈធម៌ដល់ពេលស្លាប់ទៅបដិសន្ធិនៅក្នុងកំណើតសត្វដេរិឆានជាសត្វកពើអីហ្នឹងអញ្ចឹងសេចក្តីនេះចង់ឲ្យញាតិញោមបានជ្រាបអញ្ចឹងថាក្នុងពុទ្ធសាសនានេះគឺអាស្រ័យលើឧបនិស្ស័យសន្សំមកនិយាយយើងកុំទៅបខំតាមដំណើរហេតុបច្ច័យតែដល់ពេលគឺប្រាប់ហើយហ្នឹងគឺធម្មតាទេណាចបុណ្យដែលយើងសន្សំពេញលេញដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គមើលបនិស័យរបស់នេះនន្តកោបាលហ្នឹងដល់លមោបានត្រាស់ដឹងមគ្គផលហ្នឹងហើយទៅក៏ព្រះអង្គសំដែងធម៌ទៅគាត់ក៏បានត្រាស់ដឹងមគ្គផលហើយក៏ព្រះអង្គយាងទៅវត្តវិញជាមួយភិក្ខុសង្ឃហ្នឹងក៏នេះនន្តកោបាលហ្នឹងក៏ចេញជូនដំណើរព្រះអង្គបានតិចទៅក៏ត្រឡប់មកផ្ទះវិញស្រាប់តែមានព្រាមព្រៃព្រានព្រៃហ្នឹងក៏បាញ់សម្លាប់ហ្នឹងអត់ទេបាញ់អាហ្នឹងរឿងកពើរឿងផ្សេងបាញ់នេះនន្តកោបាលហ្នឹងក៏ស្លាប់ភ្លាមភ្លាមហើយទៅក៏ភិក្ខុសង្ឃឃើញនឹងភ្នែកថាអ្នកថាបបិទ្ធព្រះអង្គដល់ចម្រើននេះនន្តកុបាលស្លាប់ហើយនេះបើគុំព្រះអង្គយាងមកប្រហែលជាគាត់មិនស្លាប់ទេនេះភិក្ខុសង្ឃហ្នឹងលោកលើកឡើងមកអញ្ចឹងចំពោះប្រភិកព្រះតមានប្រភិកបានពេលនោះព្រះអង្គទ្រង់សំដែងថាមនាលភិក្ខុទាំងឡាយទោះបីត
តថាគាត់មកក្តីមិនមកក្តីឧបាយនៃការជះឲ្យផុតពីសេចក្តីស្លាប់នោះអត់មានឡើយអត់មានឡើយតែដល់ពេលស្លាប់គឺស្លាប់ទោះបីតថាគាត់មកក៏ត្រូវតែស្លាប់បើត្រូវស្លាប់ណាមិនមកក៏ត្រូវតែស្លាប់ដែរហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងព្រះគាថាថាតិសោតិសੰងយន្តੰករិយាវេរីវាបណៈវេរីណੰមិច្ឆាបណិហិតੰចតੰងកាប្រយោណੰតតោករេនឹងព្រះអង្គសម្ដែងព្រះគាថានឹងចង់ពយលអញ្ញត្តញោមរឿងការតម្កល់ចិត្តខុសហ្នឹងព្រះអង្គសម្ដែងថាចិត្តនៃបុគ្គលដែលតម្កល់ខុសហើយរមែងធ្វើឲ្យវិនិច្ឆ័យអន្តរាយយ៉ាងក្រៃលែងនឹងជាងចៅជួបចៅធ្វើសេចក្តីអន្តរាយដល់គ្នាជាងអ្នកមានពៀនិងអ្នកមានពៀជួបគ្នារមែងធ្វើសេចក្តីអន្តរាយដល់គ្នាយ៉ាងណាចិត្តដែលបុគ្គលតម្កល់ខុសហើយនេះរមែងធ្វើឲ្យវិនិច្ឆ័យក្រៃលែងជាងនឹងទៅទៀតនឹងនឹងពីរោះញាតិញោមគាថានឹងឬក៏យើងប្រែថាចៅឃើញចៅបុគ្គលមានពៀជួបគ្នារមែងធ្វើសេចក្តីអន្តរាយដល់គ្នាយ៉ាងណាប៉ណ្ណឹងមិនតាន់អីទេឯការដែលតម្កល់ចិត្តខុសនេះណាមិច្ឆាបណិហិតੰចិត្តੰនេះវារមែងធ្វើឲ្យវិនិច្ឆ័យអន្តរាយក្រៃលែងជាងចៅឃើញចៅក្រៃលែងជាងមនុស្សមានពៀជួបគ្នានឹងទៅទៀតហើយមើលញាតិញោមពេលដែលយើងយល់ខុសគឺរមែងទទួលបាននៅសេចក្តីវិនិច្ឆ័យផ្សេងផ្សេងនឹងធ្វើទានអត់ផលដាក់ពុកអត់គុណនឹងហើយអញ្ចឹងយើងមកធ្វើបុណ្យអញ្ចឹងអ្នកខ្លះដែលគាត់តម្កល់ចិត្តខុសគាត់ថាយើងអត់ប្រយោជន៍ហ្នឹងទៅវត្តទៅវារក្សាសីលធ្វើទានអាហ្នឹងហ្នឹងការតម្កល់ចិត្តខុសហ្នឹងធ្វើឲ្យវិនិច្ឆ័យហ្នឹងយើងធ្វើវត្តមានទ្វារមានសោចៈផ្ទះសបាយយើងមានទ្វារមានសោមានទ្វារផ្ទះចាក់សោអីចឹងបានការពារចៅអីចឹងប៉ុន្តែចិត្តយើងនេះដែលយើងតម្កល់ខុសហ្នឹងវានាំឲ្យធ្វើនៅអំពើបាបកម្មអីផ្សេងៗជាច្រើនរហូតដល់យើងទទួលបាននៅសេចក្តីទុក្ខក្នុងសង្សារវដ្តនឹងមិនចេះចប់មិនចេះហើយចឹងសេចក្តីនេះខ្ញុំប្រកាសណាអាត្មាភាពចូលរួមប៉ុណ្ណឹងដើម្បីជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបដែលបានប្រឹងប្រែងក្នុងនាមយើងជាពុទ្ធសាសនិកពុទ្ធសាសនិកាបានជួយខ្លួនឯងគឺធ្វើបុណ្យឲ្យខ្លួនឯងជួយអ្នកដតីគឺធ្វើបុណ្យជាមួយអ្នកដតីធ្វើសេចក្តីល្អជាមួយអ្នកដតីជួយជាតិគឺយើងរក្សាអសរសាស្ត្រជាតិសម្ដីភាសាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីការស្លៀកពាក់បង្ហាញអត្តសញ្ញាណដល់ជាតិសាសន៍ដតីដល់ខ្មែរគ្នាឯងជួយសាសនាគឺប្រឹងប្រែងរៀនសូត្រធម៌អាសិក្ខាវិន័យដើម្បីរក្សាការពារពុទ្ធសាសនាទ្រទ្រង់នៅព្រះពុទ្ធវចនៈហើយជាពិសេសគឺដើម្បីបានជាឧបនិស្ស័យក្នុងការរួចផុតចាកទុក្ខនៅពេលដល់ខ្លីខាងមុខនេះកំបីឃ្លៀងឃ្លាតឡើងក៏សូមអនុមោទនាណែងអត់ស្រ
ប់គ្នាតែម្ដងទៀតញោមសូមអនុមោទនាចឹងធម្មទានខ្ញុំកណ្ដាអាភិបទាំងពីរអង្គសូមបញ្ចប់តាមតែប៉ុណ្ណេះហើយខ្វះខាតយ៉ាងណាឬក៏បងគ្រូមានអីចូលរួមយ៉ាងម៉េចនោះក៏សូមរដ្ឋនីឲ្យខ្លឹមសារទាំងស្រុងទូតទៅណាសាធុសាធុណាសូមអរគុណគណៈគ្រូចារ្យគ្រូទាំងពីរព្រះអង្គដែលបានប្រទាននូវពុទ្ធោយ៉ាងពីរោះជួបទាក់ទងនឹងធម្មសាមគ្គីឬក៏សាមគ្គីទាំងប្រមូលយ៉ាងដែលគណៈកម្មការគ្រូហាក់សៀងហើយបានលើកឡើងហើយនឹងគណៈកម្មការក៏បានសង្កត់ធ្ងន់ទៅរឿងការធ្វើទានឬក៏ការជួយខ្លួនឯងឬការតម្កល់ចិត្តខុសហ្នឹងគេធ្វើនៅសេចក្តីវិន័យឲ្យខ្លួនយើងក្រៃលែងជាងអ្វីអ្វីទាំងអស់មិនឆាបណិហេតតាំងចិត្តតាំងបាទពីយ៉ាងណាតតោការីអញ្ចឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់អញ្ចឹងទៅយើងបានឱកាសជួយខ្លួនឯងឲ្យរួចផុតអំពីសេចក្តីទុក្ខនៅក្នុងអបាយភូមិសេចក្តីទុក្ខក្នុងអបាយភូមិតាមរយៈការធ្វើទានឬក៏រក្សាសីលណាព្រោះទាននេះឯងជាពូជនាំឲ្យមានទ្រព្យសម្បត្តិហើយសិលនឹងឯងជាពូជនាំឲ្យមានកំណើតជាមនុស្សហើយដល់ពេលបានទានបានសិលនាំឲ្យមានទ្រព្យសម្បត្តិមានកំណើតជាមនុស្សចឹងទៅយើងត្រូវការមាននូវបញ្ញាក្នុងការរក្សាខ្លួនណាព្រោះបើអត់មានបញ្ញាទេជួនកាលមានទ្រព្យសម្បត្តិចេះតែប្រើប្រាស់ទៅទៀតអាចប្រឹកទៅក្នុងអបាយមុខក៏ថាបានអញ្ចឹងគឺមានបញ្ញាជាគ្រឿងរក្សាខ្លួនគឺត្រូវប្រើប្រាស់នៃជីវិតហ្នឹងឲ្យមានប្រយោជន៍ហ្នឹងក៏ណាចូលរួមត្រេកអរអនុមោទនានៅធម្មទានដែលគណៈកម្មការគ្រូទាំងពីរបងបានលើកឡើងចំពោះការសម្ដែងពុទ្ធោក៏សំលមងពេលវេលាប៉ុណ្ណា